ខាងស្រីខាងនេះប្រាមិនតាន់សិតសក់មកសិតសក់ហើយក៏មកហើយមកថាណាច្រឡឹងមកគេអើយច្រឡឹងមែនបបបបខ្មៅមិនខ្មៅស្មៃជើងនេះមកឃើញទឹកចុងទៀតតើតួលោកគ្រូអញ្ជើញមកប្រកាសសម្ដែងនៅព្រះសទ្ធម្មវិសេសទេសនាដោយប្របីហើយសូមយកចិត្តទុកដាក់អប់រំផ្លូវកាយផ្លូវចិត្តវាចាដើម្បីតម្កល់ចេតនាបេះដូងឲ្យនៅស្ងៀមហើយកុំកិតយកអារម្មណ៍ទៅក្រៅយកអារម្មណ៍ជាមួយព្រះធម៌សត្វគោក្របីជួយដល់អ្នកស្រែភ្លៀងធ្លាក់ត្រូវខែជួយដល់ដំណាំរុក្ខជាតិឲ្យផលជួយដល់អ្នកដាំបារាំងរាល់ឆ្នាំបានអ្វីពិសាសិលជួយលំអដល់ជនគ្រប់វ័យព្រះសង្ឃមានវិន័យជួយដល់សាសនាស្ដាប់ធម៌ដល់ល្អជួយដល់បញ្ញាសិលភ័យសិក្សាជួយដល់អ្នកអានសូមអនុមោទនីអនុមោទនីអនុមោទនីការទទួលព្រះសទ្ធម្មវិស័យទេសនារមែងកើតឡើងបញ្ញាសូមអនុមោទនីមានញាតិញោមព្រមនេះទៀតនឹងសំក្រុមជើងជើងមកខាងមុខញាតិញោមព្រំមកខាងនេះបាទសពីគ្រូអត់ស្អីអីខ្លួនណាសពីបាត់ណាត់អីណាទេចាក់ដែរអរគុណសូមអនុមោទនីIt's not
សូមនមស្ការថ្វាយបង្គំជុំបីនៃព្រះត្រៃរតន៍គណាដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរពងពស់លើកលោកគណានឹងសូមនមស្ការថ្វាយបង្គំបកណាគុណចាស់ព្រះគ្រូបចារិកាវត្តទៀតគណាមនីរាំងសីចឹងណាអត់មនីរាំងសីណាហើយវត្តទួលត្បែងដែលស្ថិតនៅក្នុងភូមិទួលត្បែងទាំងឃុំឈើតំស្រុកកកណាខេត្តពោធិ៍សាត់ហើយធ្វើដំណើរមកពីភ្នំពេញកំពង់ឆ្នាំងដល់ស្រុកបរិបូរហើយមានផ្លូវចូលរອບវត្តគេណាមិនតាន់ឆ្លងស្ពានបរិបូរទេណាវត្តឆ្វេងដៃចូលមកប្រមាណជា30គីឡូដល់ណាផ្លូវរត់ភ្លើងចឹងហើយមានផ្លូវបំបែកបត់មកខាងស្ដាំណាឆ្លងស្ពានក្ដុលណាស្ពានដែកមកជាង10គីឡូទៀតបានមកដល់ទីរះហៅរារទេះភ្លើងទៀតណាភ្លើងបំណក់ណាបំណក់ទៅណាហើយបំណក់ហ្នឹងអត់មានឈ្មោះក្នុងភូមិឃុំនេះទេទៀតហ្នឹងគ្រាន់តែឈ្មោះទីកន្លែងទីកន្លែងរួមប៉ុណ្ណាភូមិទួលត្បែងក្នុងឃុំឈើតំមកហួសសាលារៀនមកបាត់ស្ដាំចូលតែជាកន្លះគីឡូអីដែរចូលមកដល់វត្ត
ក្នុងពិធីបន់ឆ្លងចេតិយហើយនឹងប្រពោធិព្រឹកទាំងបណ្ណាខ្ញុំប្រកាសសូមអញ្ញាតឱកាសពីកណាព្រះចាស់ព្រះអង្គគ្រូចាតការព្រះចាស់ព្រះអង្គគ្រូសោតបណ្ណាទាំងពីរព្រះអង្គព្រះធរានុធេរៈគ្រប់ព្រះអង្គហើយនឹងព្រះសង្ឃដែលបាននិមន្តពីទីវត្តតេគ្រប់ឋានានុក្រមទាំងអង្គគ្រូចាតការក្នុងឃុំក្នុងស្រុកណាដោយព្រះហឫទ័យអនុគ្រោះមួយលើដោយលោកគ្រូអាចារ្យកម្មការនិងពុទ្ធបរិស័ទបាសកបាសិកាសិស្សានុសិស្សលោកគ្រូអ្នកគ្រូទាំងអស់រួមមួយលើដោយអាជ្ញាធរដែនដីក្នុងភូមិឃុំនេះទាំងអស់ទាំងសូមទទួលនៅសេចក្តីគោរពពីខ្ញុំបាទដើម្បីបានខ្ញុំប្រកាសថាខ្ញុំបាទចូលរួមនៅក្នុងពិធីបុណ្យរបស់គុណចាស់ដ៏មានអត្តន័យតែគឺឆ្លងបច្ចេកដីបច្ចេកដីចេតអីអីចឹងចេតដីចេតដីដាក់រុធិតរួមអគណាណាល្អណាស់គឺជាប្រយោជន៍មែនទែនទាំងម្យ៉ាងគឺធ្វើឲ្យមានភាពងាយស្រួលដល់អ្នកស្រុកអ្នកភូមិដែលត្រូវការបញ្ចុះអតិធិធិមេដាបិតាបងប្អូនកូនចៅហើយម្យ៉ាងគឺដើម្បីកុំឲ្យចេះតែធ្វើម៉ងធ្វើចែកដីអីក្នុងដីវត្តកូនណានឹងឯងចឹងមានបញ្ហាដោយថាចង្អៀតក្នុងទីវត្តណាអស់ដីវត្តធ្វើអ្នកមួយម្នាក់មួយធំធំដែរនឹងឯងហើយដីវត្តហ្នឹងគឺមិនមែនអាចនឹងយើងចេះតែមកធ្វើបានដោយសារថាយើងមកធ្វើបានមុនណាបានទីកន្លែងធ្វើឬក៏តេតួងនឹងព្រះអង្គគ្រូលោកគ្រូអាចារ្យកម្មការអីឲ្យធ្វើអីអីចឹងទៅហើយយើងនឹងក៏ឈ្មោះថាធ្វើបានហើយទៅនោះទេទៀតវាត្រូវតាកទួងនឹងដីវត្តទៀតណាយើងត្រូវសងតម្លៃដីវត្តកឹកគូតាមនឹងទៀតប៉ុណ្្នឹងឯងបើសិនបើយើងធ្វើជាកត់បានប្រសងគង់ហើយយើងក្រាន់តែផ្ញើដូចថាអតិធិធិអីនឹងនៅខាងក្រោមអីចឹងទៅណាស់ហ្នឹងហើយហ្នឹងគឺយើងធ្វើឲ្យវាថ្វាយសង់ទៅអាហ្នឹងវាទៅជារបស់សង់មិនមានតេតិនអីទេតែបើធ្វើឲ្យនៅជារបស់យើងអញ្ចឹងអាហ្នឹងវាតេតិនទៅនឹងដីវត្តហ្នឹងទៀតគាត់ណាហ្នឹងហើយនេះគឺការដែលយើងគិតគូរដែលត្រឹមត្រូវអញ្ចឹងទៅដល់ទៅគុណចាស់លោកគ្រូអាចារ្យអ្នកកម្មការបានរៀបចំបង្កើតចែកដីរួមអញ្ចឹងគឺល្អមែនទែនទាំងប៉ុណ្ណាហ្នឹងហើយមានឈាបនឋានកន្លែងបូជាសពនឹងបូជានៅទីណាទីណាផ្ទះសំបែងទីកន្លែងរៀងខ្លួនអីទៅក៏បានហើយត្រូវនាំយកអត្តធាតនឹងមកបញ្ចុះក្នុងចែកដីទៅហើយនិមន្តព្រះសង្ឃទទួលចង្ហាន់ទៅហ្នឹងឯងសោតធัวទៅ
ឧទ្ទិសបុណ្យកុសលឧទ្ទិសទេតហ្នឹងទៅហើយចេតដីរួមហ្នឹងត្រូវប្រារព្ធពិធីបុណ្យដូចជាពេលកាន់បិណ្ឌភ្ជុំបិណ្ឌអីអីហ្នឹងហើយក៏បង្កើតជាពិធីបុណ្យមួយដាច់ដោយឡែកពីកាន់បិណ្ឌភ្ជុំបិណ្ឌហ្នឹងទៅទៀតទៅគឺថាបុណ្យខួបប្រចាំឆ្នាំចេតដីដោយថាចាប់ផ្ដើមឆ្លងក្នុងថ្ងៃនឹងខែនឹងអីចឹងទៅដល់ឆ្នាំក្រោយថ្ងៃនឹងខែនឹងធ្វើបន់រួមគ្នាម្ដងណាហ្នឹងឯងខួបចិត្តដីរូបហ្នឹងញាតិញោមបងប្អូនជើញមកនិមន្តព្រះសង្ឃសូត្រធម៌ព្រះអភិធម្មសង្ឃវេជ្ជនិយគាថាហើយថ្វាយចង្ហាន់មកព្រឹកចឹងទៅបានឧទ្ទិសទេតហ្នឹងទៅរួមគ្នាទៅនឹងឯងមុខតែសบายចិត្តហើយมันមានអស់ប្រកាសអីច្រើនទេព្រោះយើងរួមគ្នានឹងឯងមានតិចក៏យើងចូលគ្នាតិចទៅមានច្រើនគួសមអីក៏តាមសบายចឹងបុណ្យកុសលគឺអត់មានបង្ខំខ្លួនឯងហើយក៏អត់មានអ្នករតីបង្ខំទេគឺថាកើតឡើងដោយសទ្ធាពិតពិតនឹងគឺមានតែក្តីសុខពិតពិតក៏ណានឹងឯងដោយក្តីជ្រះថ្លាទាំងក្នុងវេលាព្រឹកនេះចូលមកដល់ថ្ងៃសុក្រនឹងពីកើតហើយខែចេះក្នុងឆ្នាំមមីឆស័កពុទ្ធករាជ2558គណាហើយកណាគុណចាស់ក៏បាននិមន្តពីភ្នំពេញមកដែរពីបាត់ដំបងគុណចាស់ព្រះអង្គគ្រូវត្តប្រគុណកតគណាជាដើមទាំងដោយក្តីរីករាយក្នុងទឹកដីនេះគណាក្នុងឃុំឈើតំទាំងគណាបានមកដល់ដោយសារគុណចាស់ធ្វើបន់អញ្ចឹងឯងហើយតំណាក់តំណងអ្នកបន់អ្នកទៀនអីអញ្ចឹងទៅបានចូលរួមគ្នាហើយទីវត្តស្អាតទាំងវត្តនឹងស្អាតគណាដីឡាសឡំដើមឈើដើមដូងដើមស្វាយព្រះវិហារក៏ស្អាតប៉ុណ្ណាហ្នឹងឯងយើងមិនទៅព្រៀបអីចំពោះវត្តនៅក្រុងនៅរាជធានីអីទេគឺថាមកដូចថាឆ្ងាយពីក្រុងអញ្ចឹងហើយមានទីវត្តដែលជាអារាមដ្ឋានដែលជាទីរីករាយនៃពុទ្ធបរិស័ទទាំងជាបកតោបនិស្សយបច្ច័យមួយសំខាន់ណាស់ទីវត្តអារាមបានឃើញទីកន្លែងស្អាតចឹងទៅបានឈ្មោះថាអារាមៈហ្នឹងគឺជាទីរីករាយនៃចិត្តរីករាយហ្នឹងគឺមិនមែនរីករាយតាមបែបដូចថាទេសចរដំណើរកំសាន្តសប្បាយរីករាយដោយលោភៈអីទេរីករាយដោយមហាកុសលចិត្តណាពីព្រមមានព្រះសទ្ធោបច្ច័យដីពពោតិព្រឹកមានអបោសថាគីគឺព្រះវិហារមានប្រពុតបរិមាមានប្រសង់ត្រួតត្រងប្រសាសនានាំឲ្យអនិករលឹកឃើញដល់គុណនៃបរតនត្រៃណាដែលគួរដល់ការគោរពបូជាជាបច្ច័យដីដល់ក្រៃលែងអញ្ចឹងគឺមានសេចក្តីសុខក្នុងចិត្តសម្រាប់អ្នកដែលមានសទ្ធានឹងឯងទៅ
បើអត់មានសទ្ធាក្នុងបរតនត្រៃគឺមិនអាចមកសັບអីចឹងទៅបានទេអាចនឹងតោះចិត្តទៅទៀតនឹងឯងថាអ្នកស្រុកអ្នកភូមិក្រីក្រលំបាកអីហើយចេះតែប្របែប្របួលអ្នកស្រុកឲ្យមកធ្វើពហិយបណ្ណាបណ្ណីអីចឹងទៅនឹងឯងអាចនឹងតោះចិត្តដោយប្រការផ្សេងផ្សេងណាឃើញព្រះសង្ឃក៏មិនអាចមានសេចក្តីសុខព្រោះអត់សទ្ធាប៉ុណ្ណាអញ្ចឹងបានព្រះអង្គត្រាស់ថាសុខាសទ្ធាបតតិតាសទ្ធាតាំងមាំហើយនាំមកនៅសេចក្តីសុខហើយសេចក្តីសុខដោយសទ្ធានេះអត់មាននរណាប្រគល់ប្រគេនចែកជូនអីបានទេគឺទាល់តែមានឧបនិស័យរៀងរៀងព្រះអង្គរៀងរៀងខ្លួនដោយគុណម្ចាស់គឺថាមកហួសពីកិរិយាវះទៅទៀតមានសទ្ធាចេញចាក់ផ្ទះចូលកាន់ភ្នោះបួសជាបព្វជិតប៉ុន្តែហើយខ្ញុំណាញាតិញោមបងប្អូនត្រីប្រុសក៏សទ្ធាក្នុងព្រះសាសនាហើយមានតួនាទីទំនុកបម្រុងដើម្បីបានជីវិតអារាមជាបច្ច័យ4អីអីហ្នឹងហើយនឹងបានទទួលពីព្រះសង្ឃនៅពធុទេសនានៅធម្មទានប៉ុន្តែបាសកបាសិកាគឺមានអមិសទានបច្ច័យ4គឺតាកតងណាទៅវិញទៅមកអញ្ចឹងហើយក្នុងទីវត្តអារាមហ្នឹងដល់ទៅស្អាតអញ្ចឹងទៅនាំឲ្យមានភាពមនោរម្យគឺជាទីរីករាយនៃចិត្តក្នុងពុទ្ធានុសតិក្តីធម្មានុសតិក្តីសង្ឃានុសតិក្តីកើតឡើងមានរឿងស្មាញស្មុកអីពីផ្ទះសំបែងទីកន្លែងភិយាស្វាមីបងប្អូនកូនចៅកិច្ចការងារអីចូលមកដល់ទីវត្តដែលជាអារាមដ្ឋានជាកន្លែងស្អាតជាឧបនិស្ស័យមួយឲ្យមានចិត្តស្ងប់កើតឡើងចឹងសេចក្តីស្ងប់ស្ងាត់របស់អ្នកដែលត្រេកអរក្នុងទីស្ងាត់ជាអ្នកមានធัวបានស្ដាប់ហើយពិចារណាឃើញនៅធัวនាំមកនៅសេចក្តីសុខអានឹងគឺថាពិសោធន៍ផ្ទាល់រៀងរៀងព្រះអង្គរៀងរៀងខ្លួនទៅតែម្ដងសង្កេតឃើញសេចក្តីសុខនឹងដីឡែកអំពីសេចក្តីសុខដែលរីករាយទៅជាមួយនឹងរូបសម្លេងក្លិនរសសម្ផស្សរីករាយទៅជាមួយនឹងវត្ថុកាមគុណអីទាំងអស់នោះវាអត់មែនជាប្រយោជន៍ទេពីព្រោះរូបសម្លេងក្លិនរសផលិតពៈដែលនាំឲ្យត្រេកអរហ្នឹងវាមិនមែនជាកុសលរូបសម្លេងក្លិនរសផលិតពៈហ្នឹងណានឹងឯងមិនមែនជាបញ្ញាអញ្ចឹងមិនអាចដោះស្រាយបញ្ហាក្នុងជីវិតបានទេវាគ្រាន់តែថាសบายសบายដោយគ្រាន់តែយកផេះយកសម្រាមអីមកគ្របមកលុបលើដំរងើកភ្លើងអីទៅប៉ុណ្ណឹងទេវាមិនអាចនឹងថាឲ្យតិចអីទៅបានឡើយនឹងឯងវានឹងងុំអញ្ចឹងទៅឆេះអ្វីដែលគ្របពីលើនឹងសន្ធោសន្ធើទៅទៀតព្រោះណាហ្នឹងឯងហើយយើងដែលមិនទាន់បានមកជួបធម៌អាពុទ្ធសាសនាដូចជាថាចេះតែបន្លំខ្លួនឯងចេះតែថាបានសុខបានសប្បាយរីករាយជាមួយនឹងវត្ថុកាមគុណហ្នឹងឯងចេះតែដូចថាខំបំភ្លេចសេចក្តីទុក្ខទាំងអស់ហ្នឹងក៏ប៉ុន្តែយើងខំបំភ្លេចទុកនឹងវាមានភ្លេចយើងអីហ្នឹងឯងយើងខំបំភ្លេចទុកប៉ុន្តែសាងហេតុនៃសេចក្តីទុកហ្នឹង
គឺតណ្ហាតែជាទុក្ខសមុទ័យជាហេតុនៃសេចក្តីទុក្ខតាមគោលនៃអរិយសច្ចធម៌នឹងឯងមិនអាចដោះស្រាយបញ្ហាទុក្ខសោកក្នុងជីវិតទេតែតាល់តែបានជួបនឹងពធัวអប់រំចិត្តចម្រើនបញ្ញាឃើញសេចក្តីសុខជាមួយនឹងសេចក្តីជ្រះថ្លានឹងវាខុសគ្នាអំពីការរីករាយទៅជាមួយនឹងរបស់ខាងក្រៅនឹងសេចក្តីសុខក្នុងចិត្តនេះគឺស្ងប់ស្ងាត់ទៅតែម្ដងទេដោយតេតួងនឹងពពោទិព្រឹកនេះចឹងនៅក្នុងគម្ពីរសារថៈសង្ឃហៈនឹងដែលលោកដកពីព្រះអត្ថកថាផ្សេងផ្សេងមកប្រធារៈមួយអង្គលោកបោសសម្អាតទីលានពពោទិព្រឹកនឹងស្អាតរួចទៅលោកមកឈួរសម្លឹងមើលទីស្អាតនឹងភាពស្អាតនឹងជាបកតោបនិស្សយបច្ច័យនាំឲ្យមានសមាធិនាំឲ្យមានបសុទ្ធិចម្រើនទៅជាសម្ពោឆង្គៈទៀតគឺណាសេចក្តីស្ងប់ហើយនឹងសមាធិចិត្តនឹងចម្រើនឡើងដោយភាពស្អាតនឹងឯងជាបកតោបនិស្សយបច្ច័យវាមិនមែនមានបច្ច័យតែប៉ុណ្ណឹងទេនឹងឯងគឺការអប់រំទូមានចិត្តរបស់លោកនឹងក៏មានហើយព្រោះលោកនៅដោយប្រកម្មដ្ឋានប៉ុន្តែវាបានភាពស្អាតនឹងមកជាឧបនិស្សយបច្ច័យញ៉ាំងបិតិបាមកជាឲ្យកើតឡើងក្នុងការនឹករលឹកដល់គុណព្រះសម្មាសម្ពុទ្ធព្រោះពោធិនឹងគឺជាឈ្មោះនៃអរិយមគ្គទាំង4ទាំងសត្តាបតមគ្គសកតិគិមគ្គអនាគិមគ្គអរហតមគ្គដែលព្រះអង្គសម្រេចនៅណាមគ្គទាំង4ហើយនឹងសម្មាសម្ពោធិញ្ញាណនេះគុលពោធិព្រឹកនឹងបានមានឈ្មោះថាព្រះពោធិព្រឹកនឹងឯងហើយអង្គនឹងសម្រេចព្រះអរហត្តនៅពេលដែលឈួរសម្លឹងមើលទីប្រពោទិព្រឹកដែលលោកខ្លួនលោកនឹងបានបោសសម្អាតរួចហើយនឹងទាំងនឹងក្នុងសារថៈសង្ឃៈប៉ុន្តែដែលសម្ដែងរឿងរ៉ាវរបស់អង្គនៅឯតំបៈបណ្ឌទ្វីបទេសរីលង្កាទាំងមកដល់សប្ថ្ងៃនឹងក៏សម្បូរទៅដោយប្រពោទិព្រឹកគ្រប់វត្តទាំងក្នុងវត្តមួយមួយគឺត្រូវតែមានប្រពោទិព្រឹកអញ្ចឹងទាំងប៉ុន្តែហើយនឹងមានប្រជាដីដែលបញ្ចុះព្រះបរមសិរីរិទ្ធិធនិងប្រពុតបរិមាគឺសំខាន់ណាស់ក្នុងវត្តមួយមួយហ្នឹងគឺមានរៀបចំទៅដោយប្រជាដីដោយឧទេសកចេតដីដោយប្រធាតចេតដីហើយនឹងបរិភោគចេតដីពពោទិព្រឹកហ្នឹងដូចនៅវត្តកល្យាណីអីហ្នឹងរត់ទៅពិសេសទៅទៀតចឹងមានបច្ចេកដីដែលបានគ្របទៅលើទីកន្លែងដែលព្រះរាមានវិភាកព្រះអង្គបានយាងទៅក្នុងកាលដែលព្រះអង្គគង់វិជននៅនឹងឯងក្នុងកាលនោះហើយបច្ចេកដីនោះក៏នៅស្បថ្ងៃទៀតមានបរិវេណប្រតិសិនអីយ៉ាងសប្បាយហើយនឹងមានព្រះវិហារដែលមានរូបណាប្រវត្តិផ្សេងផ្សេងខុសអំពីស្រុកយើងខ្លះនឹងឯងព្រោះមានប្រវត្តិពុទ្ធខោសាចាហើយមានគំនូពេលដែលព្រះអង្គទ្រង់ប្រសូតនឹងមានពពោទិព្រឹកណាដោះឡើងដោយខ្លួនឯងចឹងកំពុងតែញាប់ញួរផែនដីនឹងគឺពពោទិព្រឹកដោះហើយជាមួយគ្នានឹងសេះកន្តកៈដែលបានប្រ
្រសូតបានកើតមកនឹងមានរូបគំនូរអញ្ចឹងហើយប្រនាងសង្ឃមេត្តាជាមួយនឹងភិក្ខុណីដង្ហែពពោធិព្រឹកអំពីពុទ្ធគយាទៅតាមសំពៅទៅហើយបាទទេវានាំយតិស័កដាច់ជាងចុះសមុទ្រមកទទួលយកផើងដែលបដិស្ថានមេឃពពោធិព្រឹកនៅខាងទិសទក្សិណទាំងពោធិព្រឹកទី1ហ្នឹងអីអីអញ្ចឹងទៅទាំងហើយមានពពោធិព្រឹករាប់រយឆ្នាំហើយនៅខាងព្រះវិហារហ្នឹងមានខឿនហើយមានពុទ្ធបរិស័ទហ្នឹងគួយសោតធัวជុំវិញហ្នឹងហើយនឹងមានការរៀបចំដើម្បីពុទ្ធបរិស័ទបានស្រោចទឹកពពោធិព្រឹកហ្នឹងតែរៀបជួរគ្នាមានកូនផើងតូចតូចណាហ្នឹងហើយមានទឹកមានអីចឹងទៅបំពេញសេចក្តីជ្រះថ្លាពុទ្ធបរិស័ទមានកន្លែងអុជប្រទីបរីឡែកទៅម្ល៉េះហើយទេសចរពុទ្ធបរិស័ទនឹងឯងទៅច្រើនកកនៅនៃអតីវត្តកយ៉ាន័យពីព្រោះល្បីមានឈ្មោះនៅក្នុងគម្ពីរព្រះអត្ថកថាអីអីហ្នឹងទាំងគណាហើយជាពិសេសតាកតួងនឹងការដែលព្រះអង្គបានយាងទៅនឹងឯងហើយពពោធិព្រឹកដែលបដិស្ថានទៅដោយពនាងសង្ឃមេត្តាដែលបានដង្ហែទៅនឹងហើយព្រះជាជាអធិបតីក្នុងពិធីបដិស្ថាននឹងនៅរស់ដល់សពថ្ងៃទាំងកណាផើងមាសអីអីហ្នឹងគឺនៅក្របខាងក្រោមនឹងឯងកណាទៅធ្វើពីមាសសត្វទាំងកណាធម្មាមានកណ្ដាប់មាត់នឹងប្រពន្ធភ្លុកដំរីធំណាបដិស្ថានមេឃពពោធិព្រឹកមានរឿងរ៉ាវដែលយើងជ្រះថ្លាខ្ញុំបណ្ដាក្រិនតែប្រប់ចូលមកបន្តិចក្នុងពិធីបុណ្យនេះដែលមានពពោធិព្រឹកហ្នឹងចឹងពោធិព្រឹកប៉ុណ្ណាពោធិព្រឹកហ្នឹងយ៉ាងម៉េចតែបដិស្ថានយូរហើយអាស្ថានយូរហើយអឺប្រមាណវសាហើយចឹងពោធិព្រឹកយូរហើយធំហើយអអូនោះហ្នឹងធំហ្នឹងហ៎អាស្ថានធំទៅទឹកតាមរដ្ឋាភិបាលពីឥណ្ឌាមកអូប៉ុណ្ណាធំហើយចឹងប៉ុណ្ណាមានខឿនអីណស្រួលបួលប៉ុណ្ណាសាធុសាធុទាំងចិត្តទីសប្បាយដូច្នេះខ្ញុំបណ្ដាបញ្ចូលសេចក្តីនឹងដើម្បីបន្ថែមការជ្រាបដឹងបងប្អូនកូនចៅអីអីចឹងទៅដើម្បីឲ្យបានយល់ថាពពោធិព្រឹកដែលជាបច្ច័យដីនឹងគួរដល់ការគោរពនមស្ការបតិសិនអីនឹងយ៉ាងណាកុំឲ្យនឹកច្រឡំថាពុទ្ធសាសនាថ្វាយបង្គំដើមឈើអីចឹងចេះចោះដោយសារការអត់ដឹងណានឹងឯងគឺថាឲ្យបានជ្រាបថាពពោធិព្រឹកនេះគឺជាបច្ច័យដីពីព្រោះធ្វើឲ្យយើងនឹកឃើញព្រះអង្គត្រាស់ដឹងនៅក្រោមពពោធិព្រឹកនឹងឯងហើយដែលយើងថ្វាយបង្គំហ្នឹងគឺសំដៅទៅរកគុណគឺពោធិជាឈ្មោះនៃបញ្ញានឹងឯងហើយយើងបានជ្រះថ្លាថាអ្វីដែលគួរដល់ការគោរពបូជាគឺតួគុណកណានឹងឯងក្រំតែមានវត្ថុហ្នឹងជានិមិត្តណាជានិមិត្តជ
ាបច្ច័យដីចឹងមកចឹងប៉ុណ្ណាហ្នឹងហើយឲ្យពពោទីព្រឹកដែលអរតនីបដិស្ថាននៅឯតំពែកប៉ាណេទ្វីបហ្នឹងគឺគ្រប់គ្រប់សម័យកាលនៃព្រះសម្មាសម្ពុទ្ធនេះក៏លើកឡើងដើម្បីឲ្យឃើញថាជាការសំខាន់ក្នុងការបដិស្ថានពពោទីព្រឹកទាំងដែលព្រះអង្គទ្រង់គង់បជននៅឡើយគឺព្រះសម្មាសម្ពុទ្ធបកកសន្ធោបកោណាគមនោបកសបោព្រះអង្គទ្រង់នឹកក្នុងមហាប្រតិបានភិក្ខុណីនឹងដង្ហែអំពីពពោទីព្រឹកកលែងព្រះអង្គត្រាស់ដឹងនឹងគឺកលែងតែមួយទេពពុទ្ធគ្រប់ព្រះអង្គត្រាស់ដឹងកលែងតែមួយទេមានពពោទីព្រឹកនឹងឯងហើយត្រូវអរតនីទៅដោយភិក្ខុណីគ្រប់សម័យកាលទាំងអស់ដែលត្រូវបដិស្ថាននៅឯអនុរាធបរិយនឹងលើកអញ្ចឹងដើម្បីបញ្ជាក់ឲ្យឃើញថាការបដិស្ថានពពុទ្ធិព្រឹកហ្នឹងមិនមែនអ្នកដតីឯណាយណីជាអ្នកចាត់ចែងទេគឺពពុទ្ធអង្គផ្ទាល់ចាត់ចែងក្នុងការបដិស្ថានពពុទ្ធិព្រឹកហ្នឹងសំខាន់អញ្ចឹងហើយព្រះអង្គដែលទ្រង់រៀបចំហ្នឹងដើម្បីប្រយោជន៍សត្វលោកដែលសត្វលោកហ្នឹងបង្អោនចិត្តជ្រះថ្លាក្នុងការត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធដែលសម្រេចទៅជាបុណ្យកុសលនឹងជាអចិន្តយៈគឺមិនអាចនឹងគិតដឹងបានបណ្ណាបណ្ណាទេមិនអាចរាប់បានទេគណៈក្នុងគម្ពីរពុទ្ធេបទេអន្តិនបុគ្គលដែលជ្រះថ្លានឹងព្រះសម្មាសម្ពុទ្ធនឹងឯងមិនចាំបាច់និយាយដល់គុណពុទ្ធទេណាគ្រាន់តែអ្នកដែលជ្រះថ្លានឹងពុទ្ធនឹងសេចក្តីជ្រះថ្លានឹងក៏មិនអាចថាអ្នកណាមកគិតថាបុណ្យប៉ុណ្ណាអីចឹងឃើញដែរឈ្មោះថាអចិន្តយៈនឹងឯងបីដកលេខ72ទាំងខាងចុងនៃពុទ្ធេបទានហ្នឹងហ្នឹងឯងហើយនៅឯព្រះចេតពុនក៏ដូចនោះដែរព្រះអង្គទ្រង់មានពុទ្ធិកានៅក្នុងបជាដកទាំងពោធិកលង្គៈជាដកហ្នឹងឯងដែលព្រះអង្គត្រាស់ចំពោះព្រះអនន្តក្នុងការដែលបដិស្ថានពោធិព្រឹកនៅវត្តចេតពុនហ្នឹងដោយតថាគតគង់នៅអស់កាលជានិច្ចនឹងឯងបានជាមានបដិស្ថានអនន្តពោពីព្រោះព្រះអនន្តបានចាត់ចែងក្នុងការបដិស្ថានហ្នឹងសូមព្រះមហាមុគលាននឹងនិមន្តទៅយកពូជពពោទីព្រឹកពីពពោដែលព្រះអង្គត្រាស់ដឹងនឹងមកប្រមុខគលាននិមន្តទៅដោយរិទ្ធបានក្របពោនឹងមកប្រគេនព្រះអនន្តព្រះអនន្តថ្វាយដល់ព្រះរាជាបាទបសេនតិបាទបសេនតិកោសលនឹងដោយយល់ដល់លោកសិទ្ធិអនាតបណ្ឌិតដែលគាត់ចំណាយទ្រព្យសម្បើមណាស់ក្នុងការកសាងវត្តចេតពន្ធនឹងក៏ឲ្យគាត់ជាអធិបតីក្នុងពិធីបដិស្ថាននឹងឯងនឹងគឺអនន្តពោទាំងនៅមានដើមនិមិត្តបន្តមកដល់សប្តាហ៍ថ្ងៃនឹងដែលពុទ្ធបរិស័ទនឹងចូលទៅមិនរំលងពពោទីព្រឹកនឹងទេនមស្ការផ្ទះសិនបូជាទៅដោយទងពុទ្ធសាសនាដោយផ្កាគ្រឿងក្អូបអីផ្សេងផ្សេងផ្ទះសិននៅក្នុងនឹងហើយស្ដាប់ធម៌ប្រសងសោតធម៌អីអីចឹងទៅណារីករាយក្នុងចិត្តណាស់
អត់មានរវល់កិច្ចការងារដូចយើងនៅក្នុងស្រុកនេះទេយើងរៀបចំកិច្ចការងារ20ថ្ងៃជាង20ថ្ងៃអីហ្នឹងគឺឲ្យទំនេរនឹងឯងដើម្បីមានឱកាសបំពេញបុណ្យកុសលហ្នឹងឲ្យថែមទាំងតាំងចិត្តឲ្យរីករាយជ្រះថ្លាទាំងរួមកាយទាំងរួមវាចាទាំងរួមចិត្តទៀតមិនប្រព្រឹត្តទៅដោយការប្រកែប្រកាន់ឆ្លោះប្រកែកអីទេគឺថាមានតែជួយគ្នាឲ្យបានសម្រេចនៅបុណ្យកុសលហ្នឹងឲ្យសុបាយច្រើនច្រើនសុបាយក្នុងបុណ្យកុសលហ្នឹងពីព្រោះមិនងាយនឹងបាននិមន្តបានអញ្ជើញអីទៅអញ្ចឹងនឹងឯងហើយឥឡូវទោះជាមុនទៅអញ្ជើញទៅក៏មិនបានទាំងអស់អង្គទាំងអស់គ្នាអីទេគិតជាភាគរយទៅតិចតួចអញ្ចឹងគុណចាស់ញាតិញោមអីនៅស្រុកខ្មែរច្រើនអង្គច្រើនអ្នកដូច្នេះក៏អរតនីពពោធិព្រឹកអំពីទីស្ថាននោះនោះមកបដិស្ថានក្នុងទីនេះគឺខុសគ្នាអំពីពពោធិព្រឹកនៅស្រុកខ្មែរយើងដែលមានទីនេះទីនោះអីអញ្ចឹងណានឹងឯងដោយសារអីបានជាខុសគ្នាដោយសារចិត្តយើងនេះវាមិនបានលើកឡើងឲ្យចម្រើនទៅដោយសេចក្តីជ្រះថ្លាដល់ទៅបានជ្រាបថាពោធិព្រឹកនឹងអរតនីពីពុទ្ធគយាមកឬក៏ថាពីវត្តចេតពុនអនន្តពោឬក៏អនុរាធបរិយនឹងឯងគឺថាចិត្តនឹងចម្រើនឡើងទៀតចម្រើនឡើងដោយសេចក្តីជ្រះថ្លាក៏រូបបូជាអញ្ចឹងគឺថាការចម្រើនឡើងនៅសេចក្តីជ្រះថ្លានឹងគឺជាការចម្រើនឡើងនៅបុណ្យកុសលពិតៗអញ្ចឹងហើយបានព្រះអង្គសម្ដែងនៅក្នុងទីខេនិកាយមហាវគ្គមហាបរិនិព្វានសូត្រនឹងក្នុងការដែលបរិស័ទនឹងបានទៅកាន់សង្ឃវេជ្ជនិយត្តស្ថានកន្លែងដែលព្រះអង្គប្រសូតត្រាស់ដឹងសម្ដែងបឋមចៈបរិនិព្វាននឹងគឺថាដោយសេចក្តីជ្រះថ្លាចឹងនឹងឯងរមែងមិនទៅកាន់អបាយភូមិពីព្រោះសេចក្តីជ្រះថ្លានឹងមានកម្រិតដោយអំណាចថាបានទៅជួបជុំគ្នាហើយក៏នឹករលឹកដល់អាវាតរបស់ព្រះអង្គហើយអាវាតរបស់ព្រះអង្គតាក់ទួងទៅនឹងអរិយសច្ចៈធម៌បើមិនបានសម្រេចជាព្រះសោតាបានទេក៏វិបស្សនាខាងដើមកើតឡើងចឹងនឹងឯងបានដឹងនៅនាមរូបនេះក្នុងជីវិតឬក៏បញ្ញខណ្ឌនឹងឯងដែលអាស្រ័យបច្ច័យកើតឡើងដល់អញ្ចឹងវាដកអត្តានុទិដ្ឋិដោយតតាំងកបហានៈហ្នឹងប៉ុណ្ណឹងគឺថាធនីមិនទៅកណ្ដបាយភូមិមានសេចក្តីជ្រះថ្លានឹងព្រះសម្មាសម្ពុទ្ធដ៏ក្រៃលែងទៀតដោយសាររួគ្រូរួគសាស្តាណាក្នុងលោកគ្មានទេដែលនឹងមកប្រាប់ពីបញ្ញខណ្ឌនេះហើយបញ្ញខណ្ឌដែលអាស្រ័យបច្ច័យកើតឡើងពិតៗបញ្ញានឹងបានឃើញថានេះជាសង្ខារធម៌វាអត់មានចាប់ប្រកាន់ធ្វើជាទូខ្លួនយើងកើតមកក្នុងលោកទេវាអត់មានយើងអ្នកទទួលនៅបញ្ញខណ្ឌនឹងធ្វើជាខ្លួនយើងទេវាអត់មានត្រូវមកទទួលភារៈក្នុងបញ្ញខណ្ឌនឹងដើម្បីចិញ្ចឹមបីបាច់មើលថែប្រកែប្រកាន់ហួងហែងអីទៅទេត្រូវតែជាអ្នកមានចិត្តរីករាយជ្រះថ្លានៅក្នុងព្រះធម៌ដែលព្រះអង្គទ្រង់បានប្រកាសសម្ដែងដល់អញ្ចឹងឃើញថាមានតែព្រះពុទ្ធអង្គប៉ុណ្ណោះដែលព្រះអង្គទ្រង់ត្រាស់ដឹងហើយសម្ដែងប្រាប់មកមានពុទ្ធសាវកនឹងបានចេះដឹងតាមព្រះអង្គហ្នឹងហើយឃើញថាព្រះអង្គទ្រង់ត្រាស់ដឹងដោយប្រពៃមែនហ្នឹងបានសេចក្តីជ្រះថ្លាសេចក្តីស្រឡាញ់ហ្នឹង
មានការចម្រើនឡើងក្នុងព្រះសម្មាសម្ពុទ្ធក៏ប៉ុណ្ណឹងគឺធានាថាមិនទៅអបាយភូមិក្នុងជាតិហ្នឹងចឹងគណាអាហ្នឹងគឺយើងបានសិក្សាទៅយើងត្រូវយល់អំពីការដែលបានទៅដល់ហើយហើយព្រះអង្គសម្ដែងថាមិនទៅអបាយភូមិហ្នឹងមិនមែនថាដោយអានុភាពអ្វីដតីណាទេធម្មោហវេរកតិធម្មចរិតធัวរមែងរក្សាត្រួតត្រងនៅអ្នកប្រព្រឹត្តធัวធัวហ្នឹងគឺធัวកុសលធัวហ្នឹងកុសលធัวហ្នឹងចម្រើនរហូតដល់ថាធានាថាមិនទៅអបាយភូមិបានមិនតន់ដល់សោតាបត្តមៈក៏ដោយត្រឹមញាតបរិញ្ញាដែលបានដឹកនាមរូបព្រមទៅដោយបច្ច័យពីព្រោះធ្វើឲ្យពុទ្ធបរិស័ទយើងនឹងបានចេះដឹងសំខាន់មែនទែនទៀតចំណេះដឹងនៅក្នុងលោកនឹងបណ្ណាបណ្ណាក៏មិនអាចមកធ្វើកិច្ចការងារនឹងកើតដែរជាចំណេះដឹងដែលប្រព្រឹត្តទៅដើម្បីបំពេញតាមបំណងប្រាថ្នាជាតណ្ហាដែលត្រូវការយ៉ាងនេះយ៉ាងនោះហើយយកមកផ្គប់បញ្ញខណ្ឌនឹងដែលប្រកាន់ថាជាយើងចឹងទៅទេឯចំណែកចំណេះដឹងដែលបានកំណត់ដែលបានសិក្សាអប់រំទៅលើបញ្ញខណ្ឌនឹងគឺបានឃើញថាមិនមែនយើងអ្នកសាងបញ្ញខណ្ឌនឹងមកឯណានឹងឯងហើយក៏វាគ្មានយើងអីដតីពីបញ្ញខណ្ឌដែលកើតឡើងពីបច្ច័យនឹងទៀតដែរអញ្ចឹងគឺវាមានតែបញ្ញខណ្ឌសត្វសត្វនឹងឯងតែនេះជារូបនេះជាបច្ច័យនាំឲ្យកើតរូបនេះជាវេទនាសញ្ញាសង្ខារវិញ្ញាណនេះជាបច្ច័យនៃវេទនាសញ្ញាសង្ខារវិញ្ញាណនឹងឯងដល់តែបានដឹងអញ្ចឹងគឺជាចំណេះដឹងសំខាន់ណាស់មិនចេះតែមកទទួលយកបញ្ញខណ្ឌនឹងជាភារៈដើម្បីយើងចិញ្ចឹមហួងហែងអីទៅទេចឹងដូចនៅក្នុងអសីវិសោបមសោតបីដកលេខ35ដែលបុគ្គលនឹងវង្វេងណាច្រឡំអសេរពឹសនឹងឯងថាជាគ្រឿងអលង្ការហើយក៏ចិញ្ចឹមមើលថែទៅត្រូវអសេរពឹសនឹងខំស្លាប់ឬក៏ទុក្ខវេទនាស្ទើរតែនឹងស្លាប់អសេរពឹសនឹងព្រះអង្គប្រកាសដីទឹកភ្លើងខ្យល់នេះឯងចឹងហើយរត់ទៅកុំឲ្យនៅជាមួយនឹងអសេរពឹសហ្នឹងហើយព្រះអង្គសម្ដែងថាខ្មាំងទាំង5ទៀតមិនមែនមិត្តទេរត់ទៅអាហ្នឹងគឺឧបាទានខណ្ឌ5ហ្នឹងឯងដូច្នេះអ្នកដែលមកប្រាប់ឲ្យបរោះនឹងរត់ហ្នឹងណាអ្នកហ្នឹងគឺជាឈ្មោះនៃព្រះសម្មាសម្ពុទ្ធនេះឯងចឹងអៃបារោះនឹងគឺជាឈ្មោះនៃវិបស្សនាញាណប្រយោគេវចរដែលជាអ្នកបានកំណត់មហាភូតរូបជាអសេរពឹសកំណត់ឧបាទានខណ្ឌ5ជាខ្មាំងហើយមានសត្រូវមួយកាន់ដាវនៅនឹងដៃផ្នែកខាងលួងលោមយើងរត់ទៅហើយក៏ដោយគេលួងលោមថាទៅណាកុំទៅអីនៅសុខសប្បាយក្នុងលោកនេះហើយយ៉ាងនេះមួយយ៉ាងនោះមួយអីអញ្ចឹងហើយតែកាលណាយើងចាញ់ការលួងលោមនឹងមិនព្រមរត់ឲ្យផុតគឺត្រូវសត្រូវម្នាក់នឹងឯងកាត់ក្បាលហ្មងទៀតក្បាលគឺបញ្ញានឹងឯងអានឹងម្នាក់នឹងគឺព្រះអង្គត្រាស់ថាជានុនទរេគៈផ្នែកខាងលួងលោមផ្នែកខាងបោកបញ្ឆោត
ចឹងត្រូវតែរត់គេនេះវិបស្សនារត់រហូតទៅដល់ស្រុកស្ងាត់ហ្នឹងគឺភ្នែកជាជាចំោះអណ្ដាតកាយចិត្តអាយតនៈខាងក្នុងហ្នឹងគឺជាស្រុកចោហ្មងទៀតរូបសម្លេងគ្រឿងរផថាពៈធម្មារម្មណ៍ហ្នឹងគឺជាឈ្មោះនៃចោរាប់រយចឹងទៅដែលបៀតបៀនអ្នកដំណើរនឹងឯងនៅនឹងស្រុកស្ងាត់នឹងបៀតបៀនដោយការស្រឡាញ់ដោយការស្អប់ដោយកិលេសស្អប់គ្រប់នឹងអញ្ចឹងគឺនៅម្បានទេតែលេឆ្លងទៅកាន់ត្រៃនេះវិញមានអន្លង់ដែលត្រូវធ្វើក្បូនឆ្លងទៅនឹងឯងនឹងព្រះអង្គសម្ដែងលំឡាប់រំដោយហោហែក្នុងអាសេវិសោបមសោតបសោតនឹងឧបមាអាសេរពឹសដោយព្រះអង្គលើកពីមហាភូតរូបនឹងចឹងនៅក្នុងសេចក្តីនេះពុទ្ធបរិស័ទបានមកជួបនឹងអាវាតរបស់ព្រះអង្គនឹងក្រៃលែងណាស់ជ្រះថ្លាទៀតហើយញាតិញោមបងប្អូននឹងបានស្ដាប់ត្រង់ពាក្យថាពោធិនឹងគឺត្រាស់ដឹងនូវសច្ចធម៌ចឹងក៏បញ្យលអំពីសច្ចធម៌នឹងឯងឧបាទានខណ្ឌ5នឹងគឺជាទុក្ខនឹងឯងទៀតដែលពុទ្ធបរិស័ទយើងនឹងគុណចាស់ក៏មានគ្រប់ព្រះអង្គញាតិញោមបងប្អូនក៏មានគ្រប់គ្នាទាំងអស់ហើយឲ្យតែបានស្ដាប់រឿយរឿយជាបច្ច័យឲ្យធ្វើទុកក្នុងចិត្តរឿយរឿយដែរដល់តែធ្វើទុកក្នុងចិត្តរឿយរឿយចំពោះធัวដែលព្រះអង្គសម្ដែងប្រាប់ឲ្យដឹងនឹងចឹងទៅយោនិសោមនសិការៈដែលជាការធ្វើទុកក្នុងចិត្តរឿយរឿយនឹងឯងនឹងបានចេញមុខមកជាវិបស្សនាឬក៏ជាគតិរបស់វិបស្សនាហ្នឹងជាការសិក្សាបានជាក់ច្បាស់ទៅក្នុងឧបាទានខណ្ឌ5នេះឯងជីវិតជាប្រក្រតីហ្នឹងតែម្ដងតែអត់មានឃើញថាជាខ្លួនយើងអីដោយឡែកអំពីឧបាទានខណ្ឌហ្នឹងទេជាទួធัวសត្វសត្វប្រព្រឹត្តទៅដោយការឃើញក៏ជាធัวហ្នឹងហើយបើមិនមែនជារបស់ដែលមានពិតនឹងទេមានអ្នកណាអ្នកឃើញទៀតណាហ្នឹងឯងវាដកសេចក្តីប្រកាន់ថាយើងអ្នកឃើញទៅប៉ុន្តែវានៅជាសភាវៈដែលមានពិតសំខាន់ណាពាក្យថាមានពិតនេះបាលីថាអដ្ឋិទៀតមានហ្នឹងហ្នឹងឯងព្រះអង្គត្រាស់ក្នុងសតិប្បដ្ឋានគឺថាអដ្ឋិកាយោតិវេបណ្ណសសតិបច្ចុប្បតិតាគឺវេទនាក៏អដ្ឋិចិត្តក៏អដ្ឋិធัวក៏អដ្ឋិគឺថាមានពិតប៉ុន្តែមិនមែនមនុស្សសត្វរហ័សបព្វជិតបរោះស្ត្រីអីទេគឺថាមានរូបហ្នឹងមានវេទនាហ្នឹងមានចិត្តហ្នឹងមានធัวទាំងឡាយហ្នឹងប្រកដីនៅពេលលឺអញ្ចឹងមានគុណម្ចាស់អីអ្នកលឺជាសភាវៈដែលមានពិតកើតឡើងធ្វើសវនកិច្ចហ្នឹងបរមត្ថហ្នឹងអភិធម្មហ្នឹងណាកុំឲ្យយើងរៀនអភិធម្មនៅតែក្នុងគម្ពីរនេះឯងដែលកំពុងលឺនេះឯងជាធัวដែលអាស្រ័យបច្ច័យកើតឡើងរោគអ្នកលឺអត់មានទេដល់ទៅវាមានត្រឹមតែលឺអញ្ចឹងវាអត់មានប្រគុណម្ចាស់នៅក្នុងលោកតិចហ្នឹងនឹងឯងសតិប្បដ្ឋាននឹងនិមន្តគុណចាស់ចេញពីលោកនេះអត់មានទៅកាន់លោកដតីទេទាំងផ្លូវតិប្បដ្ឋានដែលគុណចាស់មុនហ្នឹងទៅកាន់ទីបំផុតទុកគឺផុតចាកលោកនឹងស្ដែងស្ដែងអញ្ចឹងចឹងវឹកខាត់រលឹកសិក្សារឿយរឿយដោយអាស្រ័យបច្ច័យគឺបានស្ដាប់បានគិតពិចារណាហ្នឹងការធ្វើទុកក្នុងចិត្តហ្នឹងតលតែមានបរតោខោសៈគឺថាពធัวដែលសម្ដែងមកអញ្ចឹងបើអត់មានពុទ្ធបានត្រាស់អត់បានសម្ដែងពធัวទេបរតោខោសៈនឹងវាអត់មានអ្នកត្រាស់ដឹងក្រៅពីពុទ្ធព្រះវិជ័យកពុទ្ធគឺអត់មានឡើយ
ដែលជាសាវកៈពុទ្ធហ្នឹងតើតែមានបរតោខោសៈហ្នឹងហ្នឹងឯងគឺការប្រកាសសម្ដែងនៅធัวដល់ល្អហ្នឹងដល់អញ្ចឹងទៅធ្វើឲ្យអ្នកស្ដាប់ដែលមិនអាចនឹងត្រាស់ដឹងដោយខ្លួនឯងបានប៉ុន្តែអាស្រ័យការស្ដាប់ហ្នឹងបានញ៉ាំងយោនិសោមនិការៈឲ្យធ្វើទុកក្នុងចិត្តព្រះអង្គសម្ដែងពីរូបអញ្ចឹងគឺថារូបនឹងពិសោតបានមានគ្រប់អង្គគ្រប់គ្នាព្រះអង្គសម្ដែងពីវេទនាវេទនាមានគ្រប់អង្គគ្រប់គ្នាសុខវេទនាឬក៏ទុក្ខវេទនាព្រះអង្គសម្ដែងពីសញ្ញាព្រះអង្គសម្ដែងពីសង្ខារព្រះអង្គសម្ដែងពីវិញ្ញាណគឺមានគ្រប់អង្គគ្រប់គ្នាឃើញធัวនឹងតាមសេចក្តីពិតមែនធัวនឹងដូចដឹងក្តៅអីអញ្ចឹងមានពិតប្រកបទៅទៀតមើលកាលដែលយើងមិនបានធ្វើទុកក្នុងចិត្តយើងដឹងថាយើងដឹងក្តៅអញ្ចឹងទៅអូយក្តៅហ៎ដឹងរោទិជារោសក់រោស្រួលអីចឹងវាអត់មានសតិមករលឹកដឹងវាអត់មានបញ្ញាកំណត់ថាអាការដឹងក្តៅនឹងជាសភាវៈដែលមានណានឹងជាបរមត្តនឹងជាអភិធម្មនឹងហើយតែកាលណាឃើញធัวនឹងមានវាបាត់សត្វបកុលតួខ្លួនយើងហើយវាមានតែតួធัวទាំងអស្ចារ្យណាស់កាលដែលពុទ្ធបរិស័ទបានសិក្សាសង្កេតពិនិត្យទៅឃើញធัวគឺឃើញថាជារបស់ដែលមានសំខាន់ណាពាក្យមានមួយម៉ាត់ហ្នឹងចឹងខ្មែរយើងពាក្យថាមានហ្នឹងដល់បល័យអដ្ឋិព្រះអង្គសម្ដែងហើយតែធัวហ្នឹងមានពិតហើយនេះដូចជាការដឹងក្តៅអញ្ចឹងមានអត់ទេណាបើអត់ធ្វើម៉េចដឹងក្តៅវាមានលក្ខណៈដឹងក្តៅមែនណាគេអាហ្នឹងឯងជាធัวដែលមានចឹងហើយការដែលឃើញធัวហ្នឹងតាមពិតហ្នឹងឯងឈ្មោះថាឃើញធัวធម្មចក្ខុភ្នែកឃើញធัวគេណាចាប់ផ្ដើមដោយសតិប្បដ្ឋានហ្នឹងទៅពិតពិតអញ្ចឹងចឹងដូច្នេះគឺថាជីវិតដែលយើងរស់នៅរាល់ថ្ងៃហ្នឹងសត្វតែជាទួធัวដែលប្រព្រឹត្តទៅនឹងឯងតែវាបិទបាំងដោយអវិជ្ជាអញ្ចឹងបានជាវាទៅជាប្រកាន់ថាយើងអ្នករស់នៅតណ្ហាក៏ប្រព្រឹត្តទៅដើម្បីឲ្យយើងនឹងឯងមានបានអ្វីអ្វីសពគ្រប់ទាំងអស់ចំពោះរបស់ក្នុងលោកកើតមកគឺថាអត់មានអភិវឌ្ឍចម្រើនទៅដោយបញ្ញាអីទេគឺមានតែការត្រេកអររីករាយជាមួយនឹងរបស់ក្នុងលោកនឹងឯងសັບសັບកាលតាំងតែពីទេរក់ដេកផ្ងានៅនឹងរឹងសម្លឹងឃើញពួរលឿងពួរក្រហមអីដែលម្ដាយចងកណាត់នឹងអញ្ចឹងទៅក៏សប្បាយចិត្តហ่ะសម្លឹងមើលទៅក៏សើចកកកកអញ្ចឹងទៅរីករាយឃើញមុខម្ដាយក៏មានភាពរីករាយកក់ក្ដៅក្នុងចិត្តអីអីចឹងទៅចេះរីករាយជាមួយនឹងលោកនេះរហូតមកកុមារាកុមារីញ៉ាំនំញ៉ាំចំណីរត់លេងសប្បាយអីអីចឹងរហូតមកពេញវ័យក៏កាន់តែសប្បាយទៅក្នុងរូបសម្លេងក្រិនរោផាត់ថាពៈសេចក្ដីត្រេកអរឆន្ទរាគៈនឹងក៏កាន់តែចម្រើនឡើងថែមទៀតដូចជាស្នែងគោដែលចម្រើនទៅតាមខ្លួនរបស់វាអញ្ចឹងនឹងឯងរហូតមកដល់ទៅធំទៅចាស់ទៅគឺនៅតែមានសេចក្តីត្រេកអរក្នុងលោកនឹងអញ្ចឹងព្រោះបញ្ញាមិនចម្រើនគណាហើយអត់ដឹងទេចាអត់ដឹងថាជាចំណុចខ្សោយរបស់ខ្លួនឯងទេសត្វលោកយើងត្រង់ដែលត្រេកអរជាមួយនឹងរបស់ក្នុងលោកនឹងដោយសារអីបានជាមិនដឹងថាជាចំណុចខ្សោយមកអំពីសម្គាល់ថាខ្លួនឯងពូកែហើយនឹងបានជាស្វែងរករបស់ក្នុងលោកនឹងបាននឹងឯងទៀតអ្នកដតីទៀតគឺថាមិនចេះមិនឆ្លាតល្ងងអីអីចឹងទៅទៀតនឹងឯងម្ល៉េះហើយគឺមិនបានដឹងចំណុចខ្សោយត្រង់ដែលថាការដែលត្រេកអរជាមួយនឹងរបស់ក្នុងលោកនឹងព
ីព្រោះអាសេចក្តីត្រេកអរជាមួយនឹងរបស់ក្នុងលោកនឹងវាគ្រាន់តែជាសភាវៈម្យ៉ាងដែលជាឆន្ទរាគៈត្រេកអរទៅតែប៉ុណ្ណឹងវាមិនមែនថាអ្វីៗនៅក្នុងលោកនឹងមានម្ចាស់ជារបស់នរណាពិតប្រកបទេគ្រាន់តែសន្មត់គ្នាថានេះរបស់យើងនោះរបស់គេទេតើតែអ្វីៗនៅតែជារបស់ក្នុងលោកតដែលទាំងដែលសត្វលោកនឹងក៏ជាសង្ខារលោកមាននរណាយល់អីបានទេរបស់ក្នុងលោកនឹងម្ល៉េះហើយអាការដែលប្រកាន់ថាអេតាំងមមនោះជារបស់យើងនឹងណាអានឹងមិនមែនជាទួបញ្ញាឯណាគ្រាន់តែជាការដែលបង្អោនទៅចាប់យកតែប៉ុណ្ណឹងហើយនឹងឯងទាំងដែលជាការជាប់អន្តៈនៅក្នុងវត្តដាក់នេះរបស់នឹងឯងដែលជាអន្តៈរបស់មច្ឆរាជតៈរបស់មេដែលសត្វលោកនឹងតែងកើតចាស់ជឺស្លាប់ក្នុងវដ្តសង្សារនឹងរហូតមកប៉ុណ្ណាបើយើងចេះរង្គាសដែលយើងមានសិលណាយើងរង្គាសត្រង់ដែលថារបស់នឹងមានម្ចាស់គេហើយយើងទៅយោអានឹងវាអន់ហួសចិញ្ចឹមជីវិតខ្លួនឯងមិនរស់ដោយសម្មាអាជីវោវាទៅជាចិញ្ចឹមជីវិតនឹងតល់តែទៅបោកប្រាស់គេទៅលួចរបស់គេទៅឆក់ទៅដណ្ដើមអីអីចឹងទៅឲ្យម្ចាស់គេសោកសៅដៅកាហាយឬក៏គ្រោះថ្នាក់បាត់បង់ជីវិតអីចឹងទៅទៀតទៅដូចទៅឆក់ទៅទាញកបោបអីគេពងជិះពីលើម៉ូតូឬកំពុងដើរអីវាអាចដួលបោកណាបែកបាក់រាងកាយអីចឹងស្លាប់ក៏ស្លាប់ទៅឲ្យតែអញឆក់ដណ្ដើមអីគេបានមកនឹងឯងវាធ្ងន់ធ្ងរទៅអញ្ចឹងហើយយើងអ្នកមានសិលគឺថារង្គាសរង្គាសចំពោះអាបាបហ្នឹងអាបាបដែលទៅយករបស់គេហ្នឹងគឺយើងមានសិលយើងដាច់ខាតមិនទៅធ្វើអន់អញ្ចឹងទេព្រោះរបស់ហ្នឹងមានម្ចាស់គេឲ្យគេបរិភោគទៅឲ្យគេប្រើប្រាស់ទៅអាហ្នឹងគឺយើងចេះរង្គាសចំពោះបាបហ្នឹងដោយកុសលថ្នាក់សិលនឹងឯងក៏ប៉ុន្តែបញ្ញាថ្នាក់វិបស្សនានឹងឯងចម្រើនឡើងនឹងបានរង្គាសចំពោះណែអេតាំងមមនោះជារបស់យើងទៅចាប់យករបស់ក្នុងលោកនឹងមកធ្វើជារបស់យើងនឹងណាអានឹងវារង្គាសចំពោះអាតណ្ហានឹងពីព្រោះបញ្ញាបានដឹងថានោះជារបស់ក្នុងលោកមានបច្ច័យកើតឡើងហើយជាអន្តៈរបស់មេទៀតហេតុអីបានជាដឹងថាជាអន្តៈរបស់មេពីព្រោះវិបស្សនាបានដឹងថាការដែលចាប់យកនៅរបស់ក្នុងលោកនឹងឯងដោយអំណាចនៃអវិជ្ជាដែលមិនបានកំណត់ដឹងនៅបញ្ញាខណ្ឌនឹងអវិជ្ជាដែលមិនបានកំណត់ដឹងនៅបញ្ញាខណ្ឌនឹងវានាំឲ្យមានទីក្តីតក់ស្លុតកើតឡើងត្រូវការប្រាថ្នាអ្វីៗក្នុងលោកនឹងដោយសារតែអវិជ្ជានឹងតាមពិតនាមរូបនេះវាមានត្រូវការអីអាស្រ័យបច្ច័យកើតឡើងវាអត់មានត្រូវការអីទាំងអស់ពីក្នុងលោកនេះអ្វីដែលកើតពីបច្ច័យវាអត់ដែលមានខ្លួនឯងទេដោយពលឺថ្ងៃនេះអញ្ចឹងអាស្រ័យព្រះអាទិត្យក៏មានពលឺហ្នឹងទៅហើយបើអត់មានព្រះអាទិត្យទេក៏អត់ភ្លឺទៅឥឡូវគ្រាន់តែមានពលឺអញ្ចឹងវាមានចាំបាច់ត្រូវការអីអត់ទាំងហួងហែងខ្លួនឯងផងអ្វីទាំងអស់ដែលកើតពីបច្ច័យអត់ដែលមានខ្លួនឯងចាំបាច់ភ័យខ្លាចតក់ស្លុតត្រូវការប្រាថ្នាអីទាំងអស់នាមរូបហ្នឹងក៏កើតពីវិច័យដូចគ្នាក៏ប៉ុន្តែដល់តែអវិជ្ជាអត់ដឹងវាបង្កើតទៅជាការតក់ស្លុតភ័យហើយក៏ត្រូវការប្រាថ្នានឹងឯងចឹងហើយអាសេចក្តីត្រូវការប្រាថ្នានេះឯងដែលបញ្ញាឃើញថាវាសាងអភិសង្ខារគឺកម្មសកម្មភាពហ្នឹង
កើតឡើងដោយសេចក្តីប្រកាន់ហួងហែងនឹងដោយសេចក្តីប្រាថ្នានឹងគឺថាត្រូវទៅធ្វើយ៉ាងម៉េចដើម្បីឲ្យបាននឹងអានឹងអាភិសង្ខារទៀតបញ្ញាតើលើឃើញអាភិសង្ខារនឹងកើតឡើងបានឃើញតណ្ហាជាសមុទ្ទយៈជាហេតុដែលនាំឲ្យមានវត្តដាក់ដែលនាំឲ្យមានបដិសន្ធិកើតឡើងនឹងព្រោះកម្មជាបច្ច័យឲ្យមានបដិសន្ធិណាអបាយភូមិមនុស្សទេវតាប្រអិនប្រព្រំអីហ្នឹងគឺវាចេញអំពីកម្មជាបច្ច័យអត់មានកើតអំពីអវ័យដតីក្រៅពីកម្មជាបច្ច័យហ្នឹងទេអញ្ចឹងគឺកម្មកើតពីតណ្ហាឧបាទាននឹងឯងបានឃើញអវិជ្ជាហ្នឹងវានាំឲ្យមានតណ្ហាឧបាទាននាំឲ្យមានកម្មហើយមានភពជាតិកំណើតដល់អញ្ចឹងបានឃើញថាការកើតគឺជាប្រភពនៃបញ្ហាតែមានបញ្ញខណ្ឌវាត្រូវការវាត្រូវការសັບគ្រប់ទាំងអស់វាត្រូវការអាហារបរិភោគវាត្រូវការអ្វីអ្វីសពគ្រប់ហើយមិនមែនមានតែខណ្ឌទេកិលេសជាប់តាមទៅទៀតមានបានលះកិលេសនឹងឯណាបើលះកិលេសអស់ជាព្រះអរហន្តវាមានបដិសន្ធិឯណាប៉ុន្តែដល់ទៅកិលេសមិនបានលះបដិសន្ធិកើតឡើងហើយកិលេសក៏ជាប់តាមទៅទៀតវារឿងបញ្ហាដោយសារកិលេសនឹងទៅទៀតក្នុងភពជាតិកំណើតនឹងអញ្ចឹងការកើតឡើងនឹងវាជាទុក្ខហើយសេចក្តីទុក្ខនឹងវាជាទរុណកម្មកងទុកទាំង12កងនឹងជាទរុណកម្មនឹងហើយវាអាស្រ័យតណ្ហាអញ្ចឹងបានជាបញ្ញានឹងបានឃើញថាអាការដែលចាប់យកនៅរបស់ក្នុងលោកនឹងឯងគឺវាជាទុកវាជាទោសដោយសារតណ្ហានឹងឯងវានាំមកនៅជាតិដូចជាទីលានបហាជីវិតអញ្ចឹងហើយមុននឹងបហាជីវិតត្រូវទទួលទុកទោសទរុណកម្មដោយកងទុក12កងដោយសារអីដោយសារតណ្ហាជាទុក្ខសមុទ្ទយៈជាទោសត្រង់ដែលថាទៅចាប់យករបស់ក្នុងលោកនឹងឯងមកធ្វើជារបស់យើងរបៀបដូចថាចោរកម្មអញ្ចឹងណានឹងឯងវាត្រូវមានទោសហើយអញ្ចឹងអ្នកដែលប្រព្រឹត្តចោរកម្មហ្នឹងត្រូវជាប់ពន្ធនាគារត្រូវទទួលទោសទណ្ឌរណកម្មអីផ្សេងផ្សេងសពគ្រប់ទាំងអស់ហ្នឹងយ៉ាងណាមិញអានេះវាអត់មានជាទោសអីក្នុងលោកទេពីព្រោះយើងអត់បានព្រឹត្តអត្តនេតានក៏ប៉ុន្តែបញ្ញាវិបស្សនាបានឃើញច្បាស់ណាស់អំពីការចាប់យកនៅរបស់ក្នុងលោកនេះគឺមានទោសប្រហារជីវិតដោយអំណាចនៃអេតាំងមមៈនឹងឯងទាំងនឹងឯងមានទោសប្រហារជីវិតពីព្រោះអីពីព្រោះតណ្ហាវានាំមកនៅជាតិហើយតែជាតិហើយគឺជាទីលានប្រហារជីវិតហើយហើយមុននឹងប្រហារជីវិតគឺត្រូវទទួលទរណកម្មនៅក្នុងជីវិតនឹងដោយប្រការផ្សេងផ្សេងដោយអំណាចនៃបញ្ញខណ្ឌដែលនាំមកនៅទុកទោសដោយអំណាចនៃកិលេសដោយអំណាចវិបាករបស់កម្មដោយប្រការផ្សេងផ្សេងដូចជានាយព្រានគេពាត់ដីមួយគីឡូ4ជ្រុងអញ្ចឹងឬជាវងមូលអីអញ្ចឹងទៅហើយគេបើកផ្លូវដើម្បីឲ្យមរឹកចូលមិនបានមរឹកចូលថាក្នុងនឹងគេដាំស្មៅដាំបន្លែដែលសัตว์នឹងឯងចូលចិត្តហើយវាឃើញផ្លូវវាចូលទៅអត់មានតុកតុះអត់មានភ័យអីវាចេញមកវិញស្អែកឡើងវានាំកូនចៅគ្នាគ្នាទៅទាំងភូមិទាំងភូមិហូតដល់ទៅពេញនៅក្នុងនឹងនាយព្រានហ្នឹងបិទផ្លូវព្រឹបតែប៉ុណ្ណឹងគឺថាក្នុងមួយថ្ងៃគេចង់ទៅបាញ់5ចង់ទៅបាញ់10ដោយព្រួយនឹងគឺបានណាពីព្រោះវាមានរតនារួចនៅក្នុងនឹងធ្វើឲ្យព្រៀននឹងសបាយនឹងបាញ់ជ្រើសរើសមើលអាណាសំរុំជទួងធំអីហ្នឹងហើយអាកូនអីឲ្យនៅក្នុងនឹងឲ្យធំទៅគឺថា
គេប្រោះនៅក្នុងនឹងឯងចឹងទៅណាមិនរួចទេវាជាប់សម្រាប់នន្ទរាគៈជាប់សម្រាប់អវិជ្ជាគណាមចឹងគឺថាសត្វលោកយើងនឹងចឹងនៅក្នុងអំណាចនៃមច្ចរាជនឹងដោយសារអីដោយសារតណ្ហាដែលត្រេកអរទៅក្នុងរូបសម្លេងចិនរូបផតពៈអញ្ចឹងដូចជាមរឹកដែលត្រេកអរទៅក្នុងបន្លែក្នុងស្មៅរបស់នាយព្រានហ្នឹងនឹងព្រះអង្គសម្ដែងក្នុងបីដកលេខ21ចឹងអោបម្មសោតណាអោបម្មវៈក្នុងនិវេបសោតអោបម្មៈហ្នឹងប្រែថាឧបមាប្រៀបទៅហ្នឹងឯងព្រះអង្គសម្ដែង10ប្រសោតក្នុងបីដកលេខ21ហ្នឹងសិតតែប្រៀបទាំងអស់កកជោបម្មសោតប្រៀបដូចជារណាអលកតុបម្មសោតសិក្សាបរិយត្តិដូចចាប់ពោះពីកន្ទុយវម្មិកសោតគឺថាដំបូកហើយផ្សែងពេលយប់ឆេះចេញជាអណ្ដាតពេលថ្ងៃ15ចំណុចក្នុងរឿងដំបូកតទៅនឹងហើយរដ្ឋវិនីតសោតប្រៀបដូចជារត់ព្រះទីនាំងរបស់បាទបសេនតិកោសលចេញពីក្រុងសាវត្ថីទៅសាកេតអញ្ចឹងក្នុងប្រមាណជា7យោជន៍ហ្នឹងមួយយោជន៍ព្រះទីនាំងមួយមួយយោជន៍ព្រះទីនាំងមួយហ្នឹងអញ្ចឹងទៅហើយទី5និវេបសោតហ្នឹងទី6បាសរិយសិសោតហ្នឹងអញ្ចឹងទៅគណាសិតតែមានការសម្ដែងប្រៀបធៀបគណាចូលៈហដ្ឋិបតោបម្មសោតមហាហដ្ឋិបតោបម្មសោតមហាសារោបម្មសោតចូលៈសារោបម្មសោតអីអីហ្នឹងគឺសិតតែសម្ដែងពីការប្រៀបធៀបក្នុងមជ្ឈមនិកាយមូលបណាសកៈអោបម្មវៈហ្នឹងដូច្នេះនៅក្នុងនិវេបៈនេះនិវេបៈប្រែទៅចំណៃទៅដូចយើងធ្លាប់ស្ដាប់ឮហើយវត្តវេលវ័នជាកលន្តកៈនិវេបៈស្ថានហ្នឹងណាស្ថានហ្នឹងគឺកន្លែងនិវេបៈហ្នឹងគឺចំណៃកលន្តកៈហ្នឹងគឺសត្វកង្ហែនហ្នឹងកន្លែងហ្នឹងកន្លែងឲ្យចំណៃដល់សត្វកង្ហែនវាមានពាក្យនិវេបៈហ្នឹងកូនណាហ្នឹងឯងហើយរឿងសត្វលោកយើងហ្នឹងវានៅក្នុងអំណាចរបស់នាយព្រាបហ្នឹងគឺមច្ឆរាជហ្នឹងឯងទៅមកអំពីការដែលយើងវាចូលទៅនៅក្នុងទីកន្លែងដែលបោកបញ្ឆោតរបស់មេហ្នឹងគឺចំណីក្នុងលោករូបសម្លេងចន្ទរផថាពៈហ្នឹងកាមតណ្ហាឃើញទេកាមៈហ្នឹងប្រែថាការចូលចិត្តគេណានឹងឯងហើយតណ្ហានឹងប្រែថាចំណង់ហើយចំណង់ចង់ទៅលើអីទៅលើចំណីរូបសម្លេងក្លិនរូបផតពៈនឹងជាចំណីហើយចង់ចំណីនឹងតាមចំណូលបានហៅថាកាមតណ្ហាគេណាចង់ចំណីតាមចំណូលគេណាចំណីគឺរូបសម្លេងក្លិនរូបផតពៈតាមការចូលចិត្តអានឹងដែលប្រព្រឹត្តទៅជាទុក្ខសមុទ័យជាហេតុនៃទុក្ខអញ្ចឹងពុទ្ធបរិស័ទយើងដែលមានវិបស្សនាញាណបានដឹងអំពីតណ្ហានាំឲ្យមានអភិសង្ខារអភិសង្ខារគឺកម្មជាបច្ច័យនាំឲ្យមានឧបបត្តិភពនឹងបានឃើញបដិច្ចសមុបាទធัวនឹងប៉ុណ្ណឹងគឺថាជាចូលៈសោតាបានទៀតគឺសោតាបានបុគ្គលតូចដែលធានាថាមិនទៅអបាយភូមិមានជីវិតរស់នៅឡើយមិនទាន់បាត់បង់ជីវិតសុបាយនឹងទៀនសុបាយនឹងសិលគឺថាអត់មានបញ្ហាចាត់ចែងហួងហែងអ្វីអ្វីក្នុងលោកនឹងទេគឺមានចិត្តបង្អោនចេញចាអំពីលោកនេះនឹងឯងបើថាមិនទាន់បានសម្រេចមគ្គផលនៅពេលប្រក្រតីទេក៏ពេលចិត្តស្លាប់ទៅតាមឧបនិស្ស័យនៃមគ្គផលនឹងដែលមានឬក៏ទៅកាន់បរលោកក្នុងសុគតិភពគឺថាមានព្រះអរិយបុគ្គលនៅក្នុងទេវលោកមានព្រះចូឡាមនីចេតិយនឹងណា
មានឱកាសដែលអាចបំពេញសេចក្តីល្អទៅបានច្រើនក្នុងសុគតិភពនឹងចិត្តនឹងកាន់តែមុតស្រួយទៅណាជ្រះថ្លាទៅក្នុងការបូជាបរតនត្រៃតបស្នងសងគុណដល់ក្រៃលែងណាស់ដែលអាស្រ័យបរតនត្រៃនឹងឯងដែលធ្វើឲ្យពុទ្ធបរិស័ទមានបញ្ញាចម្រើនឡើងអាចធានាថាមិនទៅកាន់អបាយភូមិបានដល់អញ្ចឹងវាមានត្រូវហួងហែងលោកនេះស្អីទៀតរឹតតែបំពេញទានក្រៃលែងឡើងទៀតសិលបរិទ្ធិបរិស័ទវិបស្សនាញាណកាន់តែសម្លឹងមើលលក្ខណៈរបស់សង្ខារធម៌អ្វីដែលកើតពីបច្ច័យវាអត់មានទៀមទេអីពីលោកនេះទេហើយវាមានខ្លួនយើងឯណាផ្សេងអំពីអ្វីដែលកើតពីបច្ច័យនឹងទៀតប្រកដីសប្តាហ៍ថ្ងៃហ្នឹងវាគ្រាន់តែជាតំណនៃសង្ខារធម៌តតគ្នាមកដល់ឥឡូវនេះតែប៉ុណ្ណឹងឯងអញ្ចឹងវាមិនបានជាប់ជំពាក់អីជាមួយនឹងបច្ចុប្បន្នជាតិនេះទៅនោះទេទាំងគឺគ្រាន់តែថារស់នៅរងចាំពេលវេលាដែលចាកលោកនេះទៅតែប៉ុណ្ណឹងទេដំណើរគឺថាមានតែសុគតិភពហើយនឹងព្រះនិព្វានអញ្ចឹងបានឈ្មោះថារតនៈហ្នឹងរតនត្រៃហ្នឹងគឺថាពុទ្ធពធប្រសងហ្នឹងជារតនៈរៈហ្នឹងគឺរមធាតុប្រែថារីករាយសម្រាប់ពុទ្ធបរិស័ទហ្នឹងដល់ប្រតនត្រៃសុបសួនទៅគឺរីករាយអញ្ចឹងទៀតរីករាយក្នុងដំណើរជីវិតដែលប្រព្រឹត្តទៅជាមួយគ្នានឹងកុសលជាមួយនឹងបូជាប្រតនត្រៃព្រះសទ្ធោបច្ច័យដីពពោតិព្រឹកហ្នឹងឯងហើយរៈរួចទៅតអសរោហើយនឹងអសតយើងសេរៈតនៈណាហ្នឹងឯងរតនៈហ្នឹងតៈហ្នឹងគឺតរធាតប្រែថាឆ្លងដែលត្រូវឆ្លងពីអបាយភូមិហើយនឹងឆ្លងពីភពនេះឯងឆ្លងពីអបាយភូមិដល់សុគតិភពឆ្លងពីភពដល់ព្រះនិព្វានឯចំណែកអ្នកហ្នឹងគឺនិធាតប្រែថាដល់ឃើញទេដែលឆ្លងពីអបាយភូមិហ្នឹងគឺបានដល់សុគតិភពឆ្លងពីភពគឺដល់ព្រះនិព្វានបានហៅថារតអ្នកហ្នឹងក្រៃលែងណាសម្បត្តិក្នុងមនុស្សលោកគឺថាអស់ត្រឹមសម្បត្តិស្ដេចចក្រហើយសម្បត្តិស្ដេចចក្រក៏មិនដល់សម្បត្តិក្នុងទេវលោកសម្បត្តិនៅក្នុងមនុស្សលោកក្តីទេវលោកក្តីស្មើដោយពុទ្ធរតនៈមិនមានស្មើដោយធម្មរតនៈមិនមានស្មើដោយសង្ឃរតនៈមិនមានអញ្ចឹងបានពុទ្ធបរិស័ទមានសទ្ធាទទួលយករតនៈទាំង3ហ្នឹងមកជាសម្បត្តិរបស់ខ្លួនហ្នឹងមិនមែនចេះតែហៅគ្នាមកបានទេណាតើតែម្នាក់ម្នាក់មានឧបនិស្ស័យហ្នឹងរួចទៅបានមកចេះដឹងដល់ក្រៃលែងណាស់ជាមួយគ្នានឹងលោកនេះបានឃើញថាជីវិតដែលប្រព្រឹត្តទៅសពថ្ងៃនាមរូបនឹងដូចសមោលអញ្ចឹងវាអត់មានអីដែលនឹងត្រូវមករវល់អីហួងហែងថាជាខ្លួនយើងអីទៅទេនឹងឯងវាអត់មានត្រូវទៅគប់ទៅកវែងមន់ទេកែឆ្មាអីដែលដើរជន់លើសមោលយើងនឹងទេវាអត់មានលំបាកទៅរួចំណីចំណុកទឹកអីឲ្យសមោលនឹងផឹកទេវាអត់មានដែលត្រូវហួងហែងថែការពារសមោលនឹងអញ្ចឹងទៅឲ្យនៅតែសមោលអញ្ចឹងឈរហាលថ្ងៃក្តៅបែកញើសលហាមទៅហើយយប់ឡើងភ័យនឹងបាត់ខ្លួនឯងខំប្រឹងរស់ភ្លើងបានភ្លើងភ្លឺទៅអសប្បាយរីករាយទៅវាមិនមានរឿងរវល់ខ្វាយខ្វល់អ្វីទាំងអស់ជាមួយនឹងសមោលខ្លួនឯងហ្នឹងពីព្រោះមិនបានប្រកាន់ថាជាតួខ្លួនយ៉ាងណាមិញដែលព្រះអង្គទ្រង់ប្រកាសសម្ដែងរូប
ប្រៀបដូចជាដុំពពុះទឹកវេទនាដូចជាពេញទឹកដែលប៉ោងឡើងព្រួយព្រួយសញ្ញាដូចថ្ងៃបដាកូនសង្ខារទាំងឡាយដូចដើមចេកវិញ្ញាណដូចកលមាសដីប្រៀបធៀបនៃខណ្ឌ5នេះព្រះសម្មាសម្ពុទ្ធមានផៅពងនៅខ្ពងពោះដូចជាព្រះអាទិត្យព្រះអង្គទ្រង់ប្រកាសសម្ដែងហើយឃើញឃើញគឺថាដូចសមោលនឹងអញ្ចឹងដែលវិបស្សនាកើតឡើងបានឃើញយើងគ្រាន់តែស្ដាប់គ្រាន់តែយល់យល់ទេប៉ុន្តែហេតុអីបានយើងនៅប្រកាន់តែខ្លួនយើងមកពីវិបស្សនាអត់តាន់កើតតែកាលណាវិបស្សនាដែលបានដឹកនាំមករូបព្រមទៅដោយបច្ច័យគឺបច្ច័យបរិគ្គហញ្ញាណនឹងកើតឡើងគឺឃើញនាមរូបដូចសមោលអញ្ចឹងយើងអត់បានចាប់ប្រកាន់ថានឹងជាខ្លួនយើងទេអ្វីដែលកើតពីបច្ច័យវាជាផលរបស់បច្ច័យវាអត់មានទៅទទួលយកមកធ្វើជាយើងទេបញ្ញានឹងគ្រាន់បើណាទៀតបើប្រៀបជាមួយនឹងការដែលអត់មានបញ្ញានឹងគឺថាបញ្ញានឹងគ្រាន់បើមែនទេមានតម្លៃជាទីពឹងសម្រាប់ពុទ្ធបរិស័ទយើងទៀតគឺថាអាចថាឆ្លាតមិនទទួលយកនៅបញ្ញាខណ្ឌនឹងមកធ្វើជាភារៈដើម្បីរវល់អានឹងគឺឆ្លាតប៉ណ្ណឹងគឺនេះដូចជាញាតិញោមយើងណែឆ្លាតនៅក្នុងជីវិតនឹងមិនទៅយកអសេរពឹសអីមកលេងពេញទៅផ្ទះឬក៏ថាត្រូវចិញ្ចឹមចោលចិញ្ចឹមមនុស្សខូចអីអីចឹងទៅទេនឹងឯងដែលវាមិនមែនជាបងប្អូនកូនចៅអីយើងមិនមែនញាតិមិនមែនមិត្តណាវាជាខ្មាំងជាសត្រូវអីអញ្ចឹងហើយយើងមករាប់រងចិញ្ចឹមអីអញ្ចឹងទៅឬក៏មនុស្សខូចឬក៏មនុស្សនាំឃាតករអីមកសម្លាប់យើងអីអញ្ចឹងហើយឲ្យយើងទទួលដើម្បីនឹងចិញ្ចឹមអីអញ្ចឹងទៅក៏និយាយដល់ទៅច្រើនអ្នកតែម្នាក់ហ្នឹងក៏យើងមិនអាចនឹងរាប់រងបានដែរនឹងឯងយ៉ាងណាមិញជាមួយនឹងបញ្ញខណ្ឌនឹងដូចគ្នាវាមានរឿងអីដែលយើងត្រូវទទួលមកទាំងស្រុងទាំងណៃដើម្បីនឹងជំនុំបំរុងមើលថែលើកតម្កើងថាជាខ្លួនឯងក៏មកនរណាមកស្ដីថាអីអីបន្តិចប្រកាន់ដល់តែប៉ុណ្្នឹងចឹងត្រូវកើតទុកមិនសុខចិត្តឆ្លោះប្រកែកតោះតេងឲ្យបញ្ញខណ្ឌនឹងគឺដោយប្រកាន់ថានឹងគឺយើងគេថាឲ្យយើងគេស្ដីឲ្យយើងតាមពិតចាប់យកបញ្ញខណ្ឌមកធ្វើជាខ្លួនឯងសោះហើយឲ្យរវល់ទៅអញ្ចឹងអត់មានអីរវល់ទៅយកបញ្ញខណ្ឌនឹងមកធ្វើជាមេរវល់ហើយតតែងអភិសង្ខារក្នុងដំណើរជីវិតវដ្តសង្សារនឹងអញ្ចឹងការដោះស្រាយបញ្ហានឹងគឺវិបស្សនាញាណកើតឡើងឃើញបញ្ញខណ្ឌនឹងឯងដោយអសេរពើដោយជាខ្មាំងដោយមនុស្សខូចអីអញ្ចឹងដែលយើងមិនអាចនឹងមកទទួលរាប់រងចាំបីបាច់មើលថែទេយើងត្រូវតវ៉ាកន្លែងនឹងឯងទាំងសតិប្រធានគឺថាយើងឡើងតឡាកាគឺបញ្ញាដោះស្រាយឲ្យយើងមិនបានជាឲ្យខ្ញុំទទួលបញ្ញខណ្ឌនឹងមកចិញ្ចឹមខ្ញុំមានបានបង្កើតបញ្ញខណ្ឌហ្នឹងឯណាគេមានបច្ច័យរបស់គេទៅតើឥឡូវខ្ញុំសុំរួចខ្លួនហើយខ្ញុំសុំរួចពីភារៈហ្នឹងហើយមិនត្រូវប្រគល់អីឲ្យខ្ញុំចិញ្ចឹមបីបាច់មើលថែប្រកែប្រកាន់ហួងហែងធ្វើជាខ្លួនខ្ញុំអីទៅទៀតទេមកវត្តសង្សារមកហើយខ្ញុំល្ងងខ្ញុំអត់បានដឹងខ្ញុំអត់តវ៉ាឥឡូវខ្ញុំតវ៉ាហើយអាហ្នឹងគឺសតិប្បដ្ឋានហ្នឹងវាដូចជាអ្នកតវ៉ាអញ្ចឹងទេអញ្ចឹងយើងបានសាកសីច្រើនណាស់សព្វពេធម្មាអនត្តាធัวទាំងឡាយទាំងពួងសត្វតែជាអនត្តាតាមផ្លូវភ្នែកជាជាចំោះអណ្ដាតកាយចិត្តនឹងមកជាសាក្សីតេបឋានបរិបត្តិនឹងប្រមូលសាក្សីមកហ្មងទៀតមូលគឺថាសាក្សីនឹងមកឆ្លើយបញ្ជាក់ប្រាប់យើងឲ្យយើងរួចខ្លួនពីព្រោះយើងអត់បានជាអ្នកបង្កើតបញ្ញខណ្ឌនឹងហើយក៏មិនមែនជាអ្នកធ្វើសង្ខារធัวឯណានីមួយទាំងអស់ទាំងរាគៈទោសៈមោហៈកិលេសអីទាំងអស់នឹងដែលមិនត្រូវទទួលធ្វើជាភារៈដើម្បីនឹងចិញ្ចឹមបីបាច់ប្រកែប្រកាន់ហួងហែងទៅទេ
ដល់ទៅអញ្ចឹងបញ្ញាទៀតដែលជាអ្នកវិនិច្ឆ័យដ៏អស្ចារ្យត្រឹមត្រូវមិនលំអៀងហើយជាអ្នកឃើញការពិតដោយសពគ្រប់ទៀតណាប្រៀបដូចព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ជ្រាបគ្រប់រឿងទាំងអស់ហើយព្រះអង្គមិនមានអកតេលំអៀងឯណាព្រះអង្គឲ្យវិនិច្ឆ័យរឿងព្រះតិពៈមលបុត្រដែលគេចោទអបត្តរាជិកមិនមានមូលព្រះអង្គឲ្យវិនិច្ឆ័យរឿងមេដាព្រះកុមារកស្សបៈដែលបួសជាភិក្ខុនីហើយមានគូគឺព្រះអង្គទ្រង់ជ្រាបរឿងនេះសពគ្រប់ការពិតគឺនៅលើព្រះអង្គអស់ហើយតែព្រះអង្គឲ្យវិនិច្ឆ័យឲ្យមានហេតុផលមនុស្សសាមញ្ញធម្មតាយល់បានអញ្ចឹងទៅនឹងឯងចឹងនឹងយ៉ាងណាមិញបញ្ញានឹងវិនិច្ឆ័យឲ្យពុទ្ធបរិស័ទយើងរួចខ្លួនឈប់មានភារៈឈប់ទទួលទរណកម្មចិញ្ចឹមបញ្ញខណ្ឌឈប់ទទួលទរណកម្មក្នុងវដ្តសង្សារឲ្យរួចខ្លួនបានដល់នៅសន្តិវរៈវត្តគឺព្រះនិព្វាននឹងបាននេះគឺបញ្ញាដែលយើងជាទីសង្ឃឹមជាទីពឹងដែលនឹងអាចរួចខ្លួនបានគឺត្រូវតែប្រមូលសំណុំរឿងទាំងអស់ដោយសតិប្បដ្ឋានឡើងមកដល់តុលាការគឺបញ្ញានឹងឯងនឹងធ្វើឲ្យពុទ្ធបរិស័ទរួចអំពីការរវល់ក្នុងវដ្តសង្សារនឹងឯងតែនេះគឺជាទីពឹងដែលជាទុក្ខនិរោធអរិយសច្ចៈសូមអនុមោទនីចឹងខ្ញុំកដាចូលរួមពធំពីពពោទីព្រឹកដែលមានក្តីជ្រះថ្លាសម្ដែងអំពីពោធិនឹងចឹងជ្រះថ្លាណាស់គណាហើយប្រាក់បុជាពធួពុទ្ធបរិស័ទរួមមាន 79,1800 ហើយបុជាយានជំនិះ200,000ចៃ4អគូ200,000ឧបត្ថម្ភប្រសង100,000គណានឹងឯងដោយក្តីជ្រះថ្លាអញ្ចឹងនឹងឯងបូជាអីក៏តាមសេចក្តីជ្រះថ្លាក្នុងការបូជានឹងចុះក៏ប៉ុន្តែខ្ញុំកណានឹងបានចូលរួមដើម្បីនឹងទុកដាក់ប្រាក់សម្រាប់វត្តធ្វើអីចឹងឥឡូវត្រូវការចាត់ចែងធ្វើអីគុណចាស់មានធ្វើអីតាសាលាសាលាទេណាសាលាបង្ហាត់សហបហាត់ប្រសងអូសាលាសាលាធម្មៈណាធម្មៈវិន័យចាប់ដើមធ្វើឲ្យនៅទៅកំរងរៀបចំធ្វើអញ្ចឹងខ្ញុំណាផ្ដើមតម្កល់ប្រាក់ណា2លានរៀលណាទៀតណាដើមដើម្បីនឹងបានគុណចាស់កសាងសាលាធម្មវិន័យគឺនៅសាលានឹងមួយទៀតសំខាន់សម្រាប់ប្រសង់បាននិមន្តសិក្សារៀនសូត្រព្រោះចូលមកកាន់ភ្នោះដំបងគ្រាន់តែជ្រះថ្លានឹងបួសអញ្ចឹងទៅប៉ុន្តែដល់ទៅបានសិក្សារៀនសូត្រទៅបានចាប់ផ្ដើមជ្រះថ្លាទៀតមុនដំបងមិនដឹងជាបួសប្រមាណអីប្រមាណទេប្រមាណប្រសាយប្រមាណប្រសាយប៉ុន្តែដល់ទៅបានសិក្សារៀនសូត្រចេះដឹងទៅឃើញប្រយោជន៍ខ្លឹមសារនៅក្នុងសាសនាអាចនឹងអធិដ្ឋានចិត្តថាបួសរហូតអីចឹងទៅក៏បានអានឹងគឺដោយសារចំណេះដឹងដែលកើតឡើងហ្នឹងអញ្ចឹងហើយអំប្រុសបន្ថែមក្នុងនេះគណាឥឡូវក្នុងនេះមានបច្ច័យ420,000ស្រាប់ហើយហ្នឹងឯងបានអំប្រុសឯងថែម1លានទៀតមកហ្នឹងឯង1លាន10,000តែអញ្ចឹងមកលាន10,000 101,000គណា101,000ដើម្បីបាន2លានទាំងដោយក្តីជ្រះថ្លាបានប្រគេនបុណ្យកុសលដល់កណ្ណាគុណចាស់គ្រប់ព្រះអង្គគណាដែលនិមន្តគង់នៅនេះវត្តនេះក្តីគណាហ្នឹងឯងមនីរង្សីទាំងគឺថាជារស្មីនៃអ្នកប្រាជ្ញគណាពន្លឺរស្មីនៃអ្នកប្រាជ្ញហៅទៅតាមភូមិគឺវត្តទួលត្បែងទាំងហើយគុណចាស់ដែលនិមន្តមកពី
កន្លែងផ្សេងផ្សេងមុនពីឆ្ងាយមកតាមខ្ញុំកណាដីសូមកណាគុណចាស់មានប្រតិជ្រះថ្លាជាបុណ្យកុសលរបស់គុណចាស់មានទិសដៅដើម្បីរួចផុតចាកទុក្ខបានឃើញនៅការពិតនៃជីវិតនឹងឯងអស់កង្វល់អស់ការប្រកាន់ហួងហែងញាតិញោមបងប្អូនស្រីប្រុសទាំងអស់ក្នុងភូមិក្នុងស្រុកនឹងបានជើញតាមលោកគ្រូមកក្តីទាំងអស់ទាំងរីករាយជ្រះថ្លាទាំងធម្មទាន1ម៉ោងហើយនឹងប្រាក់ទុកដាក់សម្រាប់កសាងសាលាធម្មវិន័យ2លានរៀលជាកិច្ចផ្ដើមដំបូងទាំងសូមអនុមោទនាការសម្ដែងពធក៏សំគួរនៅពេលវេលាត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំងកណ្ដាលនឹងចាំចេញទៅស្រោចពពោរៀនស្រោចពពោរព្រឹកណាកណ្ដាលញាតិញោមគាត់បន្តហើយនេះអូនយ៉ាង220,000បាសិកាផាំងស្រួយហើយនឹងកូនសវណ្ណានិងស្វាមីហើយនឹងញាតិមាន93,000ថែមទៀតអញ្ចឹងបានជាង2លានណាហ្នឹងហើយជាង2លានបាន230,000ចឹង230,000កណ្ណាដោយពុទ្ធបរិស័ទបានដូចជាបន្ថែមទៀតកណ្ណានេះស្អីចឹងសពតបុណ្យយកកម្មទីមានជ័យអូទីមានជ័យកណ្ណាណាហើយ